ដោះមួយមួយថាតាមរបស់គ្នាណាហើយលើកតិចទ្រពចំណេះទ្រពចំណេះចេះគ្រប់យ៉ាងចេះគ្រប់យ៉ាងសាងប្រយោជន៍សាងប្រយោជន៍មិនហិនហោចមិនហិនហោចដូចជាទ្រពដូចជាទ្រពកប់ក្នុងដីកប់ក្នុងដីទ្រពចំណេះទ្រពចំណេះឆេះភ្លឺប្រងយងប្រុសស្រីយងប្រុសស្រីចូលគ្មៀតក្មៃចូលគ្មៀតក្មៃបីត្រកងបីត្រកងត្រង់យកចេះត្រង់យកចេះហ្នឹងហើយអញ្ចឹងទ្រពចំណេះចេះគ្រប់យ៉ាងរមែងសាងប្រយោសាងឲ្យពីណាគេហ្នឹងហើយមិនមែនសាងឲ្យអ្នកណាក្រៅពីខ្លួនឯងទេហ្នឹងឯងប៉ុន្តែដល់ពេលដែលទ្រពនេះមិនហិនហោចដូចជាទ្រពកប់ក្នុងដីស្អីគេកប់ដីទ្រពសម្បត្តិហ្នឹងហើយមានមាសមានពេជ្រមានហ្នឹងហើយប្រាក់មានស្អីយ៉ាងទៅគេហៅទ្រពកប់ក្នុងដីហើយអាហ្នឹងអាចបាត់អាហ្នឹងអាចអោះអាហ្នឹងអាចហិនហោចពាក្យចាស់មើលថាទ្រពឯងដោះស្នែងជុលម្ចាស់ទ្រពឯងដោះស្នែងជុលម្ចាស់ម្ចាស់ណាឥឡូវមើលគិតមើលថាទ្រពម៉េចដោះស្នែងជុលម្ចាស់ហ្នឹងហើយទ្រពឯងដោះស្នែងជុលម្ចាស់ទ្រពអីទ្រពអវ័យហាគោលអូអានិយាយស្នែងមែនអាគោកាចវាជុលម្ចាស់មែនតែត្រូវហ៎បានទេអត់ចង់និយាយចឹងទេចង់និយាយថានៅពេលដែលយើងមិនសូវមានទ្រពសម្បត្តិយើងមានសេចក្តីសុខក្នុងគ្រួសារប៉ិនពេលដែលយើងមានទ្រព្យសម្បត្តិកាន់តែច្រើនយើងយកទ្រព្យទៅប្រើក្នុងផ្លូវមិនត្រូវហ្នឹងហើយទៅលេងល្បែងស្រីស្រាដោះស្នែងឃើញដោះស្នែងហ្នឹងហើយអង្ការនៅអត់សូវមានអត់ទេចេះតែសុខជាមួយគ្នាបានដល់លំសបោទៅល្បែងកំណត់ដល់ល្បែងកំណត់ទៅហើយអានឹងស្នែងជុលម្ចាស់វិនិច្ឆ័យអន្តរាយរហូតដល់ទៅអស់ទ្រព្យសម្បត្តិហើយនឹងបែកបាក់គ្រួសារក៏មានដែរអានឹងដោះទ្រព្យដោះស្នែងជុលម្ចាស់ហើយមើលណាអញ្ចឹងកុំឲ្យដោះស្នែងអីហ្នឹងហើយទ្រព្យចំណេះចេះភ្លឺឆេះភ្លឺស្វាងយងប្រុសស្រីណាចូលគ្មានក្មៃបីត្រកងត្រង់យកចេះអញ្ចឹងគឺណាយងយងប្រុសស្រីទ្រព្យចំណេះទ្រព្យចាយអស់ចំណេះចាយអត់អស់ទេមកជីវិតរបស់យើងចាយមិនអស់ហ្នឹងហើយពេលដែលអស់ទ្រព្យគឺយើងមានចំណេះជាទីពេញអញ្ចឹងបានត្រូវស្វែងរកចំណេះដាក់ខ្លួនហ្នឹងហើយអញ្ចឹងគឺនៃនៅក្នុងភាសិតហ្នឹងប៉ុណ្ណឹងឯងត្រឡប់ទៅមកគឺឲ្យក្មួយប្រឹងប្រែងសិក្សារៀនសូត្រហ្នឹងហើយហ្នឹងគឺនៃប៉ុណ្ណឹង